សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះមកជួបនាងខ្ញុំទៀតហើយជាមួយរបៀបនៃការធ្វើនំប៉័ងងាយជាប្រភេទនំប៉័ងស្រួយដែលយើងអាចញ៉ាំបានជាមួយនឹងត្រីខឬក៏ធ្វើជានំប៉័ងដាក់សាច់ឬក៏ញ៉ាំជាមួយការ៉េមអីអញ្ចឹងក៏បានចាហើយនិយាយទៅរបៀបធ្វើគឺមានភាពងាយស្រួលខ្លាំងមែនតើហើយយើងធ្វើខ្លួនឯងបែបហ្នឹងយើងអាចញ៉ាំក្តៅនិយាយទៅគឺថាដុតឈ្ងុយពេញផ្ទះតែម្ដងបងចាអូខេហើយសភាពនំរបស់យើងខាងក្រៅហ្នឹងគឺមានសភាពស្រួយល្អខ្លាំងមែនតើហើយខាងក្នុងនេះវិញគឺសិតតែសាច់បែបនេះណាបងនិយាយទៅគឺឃើញគួរឲ្យឆ្ងាញ់តែម្ដងចានេះណែមើលសាច់គេឡើងតុនតែម្ដងចាអូខេឥឡូវកុំឲ្យខាត់ពេលយូរមុននឹងចូលទៅកាន់វិធីធ្វើសូមមកកុំភ្លេចជួយ Subscribe YouTube Channel នេះខ្ញុំម្នាក់មួយផងណាដើម្បីទទួលបាននៅវីដេអូអំពីការធ្វើម្ហូបផ្សេងទៀតចាឥឡូវយើងទៅមើលអំពីគ្រឿងផ្សំរបស់យើងអស់គ្នាតែម្ដងដែលយើងត្រូវការមានគ្រឿងផ្សំតែ5មុខទេសម្រាប់ការធ្វើយើងត្រូវការមានម្សៅមីណាបងចាម្សៅមីនេះចំនួន400ក្រាមហើយជាមួយនឹងអានេះគឺមេនំណាបងមេនំហ្នឹងមួយស្លាបព្រាបាយជាមួយនឹងអំបិលនេះគឺប្រើកន្លះស្លាបព្រាបាយទៅហើយនឹងស្ករសមួយស្លាបព្រាបាយដែរចាហើយនេះគឺទឹកក្តៅអ៊ុន250មីលីលីត្រណាបងចាតែប៉ុណ្នេះឯងឥឡូវយើងទៅមើលពីវិធីធ្វើរបស់យើងវិញម្ដងចាដែលដំបូងឡើយយើងត្រូវការចាក់ទឹកក្តៅអ៊ុនហ្នឹងចូលទៅក្នុងចានយើងមួយអញ្ចឹងមកអូខេបន្ទាប់ពីយើងបានចាក់ទឹកយើងចូលរួចរាល់ហើយយើងដាក់ស្ករសចូលបងចាបន្ទាប់មកទៀតនេះគឺយើងធ្វើការដាក់មេនំឡើងរបស់យើងហ្នឹងមេនំប៉័ងហ្នឹងចាចូលហើយយើងកូរច្បល់ឲ្យមេនំជាមួយនឹងស្ករយើងរលាយចូលទៅក្នុងទឹកល្អបែបនេះណាចាបន្ទាប់ពីយើងកូរបានរលាយសព្វល្អហើយគឺយើងធ្វើការយកថង់ប្លាស្ទិកយើងហ្នឹងមកក្រោបវាទុកណាបងចាយើងធ្វើការក្រោបទុករយៈពេល10ទៅ15នាទីអីទៅឲ្យមេយើងហ្នឹងបានឡើងល្អណារហូតតតែមេយើងបានឡើងបែបនេះមកអូខេបន្ទាប់ពីមេយើងបានឡើងបែបហ្នឹងហើយយើងធ្វើការបកថង់ចេញទៅហើយយើងធ្វើការចាក់ម្សៅយើងចូលណាបងដើម្បីលាយជាមួយនឹងទឹកមេរបស់យើងហ្នឹងចាអូខេបន្ទាប់ពីយើងចាក់ម្សៅចូលអស់ហើយយើងធ្វើការដាក់អំបិលយើងបន្តិចចូលផងដែរណាចាហើយយើងធ្វើការច្បល់ចូលម្សៅជាមួយនឹងគ្រឿងរបស់យើងហ្នឹងឲ្យចូលគ្នាឲ្យសព្វចឹងមកចាយើងអាចប្រើស្រោមដៃដូចនេះខ្ញុំបានបង្ហាញហ្នឹងទៅដើម្បីមានភាពងាយស្រួលក្នុងការច្របាច់ម្សៅណាយើងធ្វើការច្របាច់ចូលគ្នាឲ្យម្សៅជាមួយនឹងទឹកមេយើងមិញហ្នឹងវាបានចូលគ្នាឲ្យសព្វចឹងមកអូខេបន្ទាប់មកយើងអាចរោយម្សៅបន្តិចនៅលើជ្រុញយើងណាបងព្រោះយើងធ្វើការច្របាច់ក្នុងចានរៀងពិបាកច្របាច់បន្តិចអញ្ចឹងយើងធ្វើការច្របាច់ម្សៅនៅលើជ្រុញចេះមកវាមានភាពងាយស្រួលជាងហ្នឹងហើយយើងច្របាច់វាបញ្ចូលមកខាងក្នុងបែបនេះណាបងចាយើងមូវាចូលក្នុងអញ្ចឹងមកច្របាច់តតែម្សៅយើងវារៀងសព្វល្អណាបងប្រហែលជាខ្ទង់រយៈពេល5នាទីអីទៅហ្នឹងហើយអូខេបន្ទាប់ពីយើងបានច្របាច់ហើយយើងមូវាជាដុំបាល់អញ្ចឹងមួយមកហើយយើងធ្វើការយកវាផ្អាប់ទុកគាត់បងចាយើងធ្វើការផ្អាប់ទុកនៅក្នុងកឡបិទចិត្តឬក៏បងអាចយកស្កុតមករុំពីលើអីក៏បានដែរចាហើយយើងធ្វើការផ្អាប់ទុកចោលរយៈពេល2ម៉ោងដើម្បីឲ្យមេនំជាមួយនឹងម្សៅយើងបានឡើងល្អណាចានេះគឺយើងទុកវាចោល2ម៉ោងអញ្ចឹងមកហើយបន្ទាប់ពីរយៈពេល2ម៉ោងក្រោយមកគឺសាច់ម្សៅយើងហ្នឹងគឺបានឡើងល្អយើងអាចបើកមើលមកថាម្សៅយើងឡើងល្អបានប៉ុណ្ណាណាចានេះគឺបែបនេះណាបងអូខេវាសិតតែខ្យល់នៅខាងក្នុងហ្នឹងណាចាឥឡូវយើងធ្វើការច្របាច់ម្សៅយើងឲ្យអស់ខ្យល់ចេញណាបងចានេះនិយាយទៅគឺសិតតែខ្យល់ហ្មងអូខេឥឡូវយើងធ្វើការច្បល់ម្សៅនឹងឲ្យវាអស់ខ្យល់ចឹងមកចា
យើងអាចរោយម្សៅបន្តិចនៅលើជ្រុញដូចដំបូងដែលនាងខ្ញុំបានបង្ហាញហ្នឹងទៅដើម្បីកុំឲ្យវាជាប់អីអញ្ចឹងណាចាហើយយើងធ្វើការយកម្សៅយើងមកច្របាច់នៅលើជ្រុញអញ្ចឹងមកវាមានភាពងាយស្រួលជាងវាទៅលាយណាចាយើងច្របាច់ដូចលើកមុនដែរគឺយើងច្របាច់មូបញ្ចូលក្នុងណាចាយើងមូបញ្ចូលក្នុងបែបហ្នឹងរហូតតតែម្សៅយើងហ្នឹងវាអស់ខ្យល់ណាបងទៅពេលដែលម្សៅយើងឡើងទៅគឺវាយឺតល្អមែនតើចាបន្ទាប់មកយើងលុញវាជាដុំបាល់ចឹងមួយមកហើយយើងធ្វើការកាត់វាមកកាត់ជា8ជំរាកណាបង8ជំរាកស្មើគ្នាទៅសម្រាប់ម្សៅហ្នឹងណាចានេះមុនដំបូងនេះខ្ញុំកាត់វាជា4អញ្ចឹងហើយបន្ទាប់មកទៀតសម្រាប់ម្ដុំហ្នឹងនេះខ្ញុំកាត់វាជាទូចទៀតអញ្ចឹងទាំងអស់វា8ណាចាបន្ទាប់មកយើងយកវាមកមូលជាដុំបាល់អញ្ចឹងមកអូខេយើងមូលទាំងអស់ហ្មងណាបងខ្ជិបវាចូលអញ្ចឹងណាបន្ទាប់ពីយើងបានមូលរួចរាល់អស់ហើយយើងធ្វើការយកដុំមូលដែលយើងបានលុញបាញ់មិញហ្នឹងយកមកលុញឲ្យវាសំប៉ែតណាបងចាយើងធ្វើឲ្យវាសំប៉ែតបែបនេះមកបន្ទាប់ពីយើងធ្វើវាបានសំប៉ែតល្អហើយយើងធ្វើការមូលវាណាបងចាមូលវាអញ្ចឹងមកយើងមូលឲ្យណែនដៃណាកុំឲ្យវាមានខ្យល់នៅក្នុងហ្នឹងណាបងចាតទៅពីយើងមូលហើយយើងធ្វើការផ្ចិតកន្លែងធ្នេវានេះណាបងចាព្រោះបើសិនជាយើងអត់ផ្ចិតទេពេលដែលយើងដុតទៅវាអាចនឹងហើបចេញតាមធ្នេហ្នឹងអញ្ចឹងណាចាយើងធ្វើការផ្ចិតឲ្យចិត្តគ្រប់ធ្នេអញ្ចឹងមកហើយយើងធ្វើការលុញវាបន្តិចទៅដើម្បីឲ្យសាច់ម្សៅវាចូលគ្នាណាចានេះកន្លែងណានៅធ្នេយើងធ្វើការផ្ចិតវាឲ្យអស់អញ្ចឹងមកចាហើយយើងធ្វើការលុញវាបែបហ្នឹងរហូតតតែចិត្តធ្នេអញ្ចឹងហើយគឺយើងអាចធ្វើការដាក់ទុកបានចាហើយយើងធ្វើរហូតតតែអស់ម្សៅយើងណាបងចាបន្ទាប់ពីយើងបានធ្វើរួចរាល់ហើយយើងអាចយកម្សៅរបស់យើងហ្នឹងបងអាចដាក់ថាសឲ្យវារៀងទលាយបន្តិចអានេះដោយសារនេះខ្ញុំអត់ទាន់បានម្លែកណាចាយើងដាក់ថាសឲ្យទលាយអញ្ចឹងទៅដើម្បីឲ្យវារីកព្រោះម្សៅនៅត្រូវឡើងទៀតណាហើយយើងយកកសែងស្អាតមួយមកក្រោបពីលើអញ្ចឹងមកដើម្បីកុំឲ្យវាចូលខ្យល់ចូលអីអញ្ចឹងណាហើយម្សៅយើងឡើងបានល្អចាហើយយើងធ្វើការផ្អាប់ម្សៅនឹងទុករយៈពេល1ម៉ោងតទៀតណាអូខេឥឡូវបន្ទាប់ពី1ម៉ោងក្រោយមកនេះនាងខ្ញុំបានម្លែកវាណាវាឡើងខ្លាំងបែបនេះណាមិញបើនាងខ្ញុំដាក់ចិត្តគ្នាគឺវាជាប់គ្នាតែម្ដងចាអូខេឥឡូវសម្រាប់មួយថាសដែលយើងអត់ទាន់ដុតយើងធ្វើការក្រោបទុកទៅព្រោះអូវិនយើងអាចដុតបានតែមួយថាសអញ្ចឹងណាហើយយើងធ្វើការយកកូនកវិតទូចមួយមកឆូតនៅលើនំប៉័ងហ្នឹងដើម្បីឲ្យវាមានស្នាមប្រេះមើលទៅវាស្អាតណាបងចាយើងធ្វើការឆូតគ្រប់នំអញ្ចឹងមកអូខេឥឡូវនេះខ្ញុំបានឆូតរួចរាល់អស់ហើយចាហើយបន្ទាប់ពីយើងបានឆូតរួចរាល់ហើយយើងអាចមានទឹកអីយកមកលាបមុខលើបន្តិចណាបងដោយសារតានំយើងពេលពីឡើងទៅវារៀងស្ងួតអានៅខាងលើហ្នឹងណាចាយើងលាបអញ្ចឹងមកហើយកុំឲ្យវាស្ងួតពេកហើយវាធ្វើឲ្យសាច់នំប៉័ងយើងមើលទៅវារៀងរលោងល្អទៀតចាយើងលាបឲ្យសព្វអញ្ចឹងហើយគឺយើងអាចធ្វើការរោយម្សៅពីលើបន្តិចណាបងអត់ចង់រោយក៏បានដែរប៉ុន្តែនេះខ្ញុំរោយវាបន្តិចអញ្ចឹងទៅឲ្យដូចដល់នំប៉័ងគេដុតមើលទៅវាគួរឲ្យឆ្ងាញ់ណាចាឬក៏បងអាចដាក់ជាល្ងសល្ងខ្មៅអីក៏បានដែរតាមចំណូលចិត្តយើងអញ្ចឹងណាចាហើយបន្ទាប់ពីរោយរួចរាល់ហើយគឺយើងអាចធ្វើការយកវាទៅដុតបានហើយប៉ុន្តែមុននឹងដុតបងត្រូវបើកម្ដៅអូវិនចោលរយៈពេល10ទៅ20នាទីចោលឲ្យអូវិនយើងក្ដៅសិនណាចាហើយបន្ទាប់មកគឺយើងអាចយកទៅដុតបានពេលដែលអូវិនយើងក្ដៅបែបនេះណាចាហើយយើងធ្វើការដុតរយៈពេលខ្ទង់20នាទី20ទៅ25នាទីអាស្រ័យលើអូវិនយើងណាជាមួយនឹងកម្ដៅ220អង្សាសេចាឥឡូវបន្ទាប់ពីយើងបានដុតរួចហើយនេះគឺនំប៉័ងយើងគឺបានឆ្អិនរួចរាល់ហើយគឺថាឈ្ងុយខ្លាំងមែនតើ
cha nên nè bong cái đai tầm chân đi lo tay mà đỏ ngắt ha bong ai do nhâm cho mũi nông mà hô xem tam chấm nổ chặt chân tớ rồi cái dương nhâm cái đai xui bẹp nó có chừng anh đây cha ok hai ni trong tôi ca cắt ơi bong mưa nè hoài vậy tới nông mình tan cha ok lỡ video nắng ban mà đo ti mình chọn hết được channel person bảo bong pin chết xong cũng phải chui subscribe YouTube channel nên trong nẻo mùi phong nè hai person bảo bong công pung tu snan lên Facebook cũng phải click like page này giây phút cho mùi đừng like rồiก็ share video này ban channel phong con channel chúc cái video cày bye bye